ជំនួយសួរដូចជាសួស្តីដល់អ្នកនរគ្នាដែលកំពុងតាមដានប្លុកនេះឥឡូវតប្លុកនេះគឺជាប្លុកដែលតពីប្លុកធ្វើហ្គីតាអញ្ចឹងថ្ងៃនេះគឺថ្ងៃទី2តដែលយើងនៅក្រុងថៃមហានគរហើយផែនរបស់យើងនឹងទៅអយុធ្យាដោយសារតយើងធ្វើហ្គីតាហើយអីហ្គីតាយើងដូចយើងនិយាយគាត់តែមួយគឺគឺហើយអីឥឡូវយើងដើរទៅក្រោយស្រីសានឆ្នាំមែនតើបាទនិយាយទៅគឺថាថ្ងៃនេះគឺពិបាកមែនតើគឺប្របាននៅកាត់រោផ្នែកខ្លួនឯងតែម្ដង1 hour later អូខេអ្នកទាំងអស់គ្នាអញ្ចឹងឥឡូវបន្ទាប់ពីយើងដើរហត់មួយថ្ងៃហើយយើងយកវ៉ាន់យកអីហើយអស់ហើយទីទៀតយើងនឹងទៅ train station បន្ទាប់មកយើងចេញពីស្ថានីយ៍រថភ្លើងគេយើងនឹងហូតតឿតួស៊ឺតួបៃអយុធ្យាតួហ្នឹងសបុតឬក៏ ticketចឹងយើងនឹងទិញសបុតរថភ្លើងដើម្បីជិះរថភ្លើងពីបាងកកទៅយុទ្ធសាបែរជា1ម៉ោងទៅ1ម៉ោងកន្លះរយៈពេលជិះហ្នឹងតែបើសិនយើងជិះទៅឈៀងម៉ៃគឺពី10ម៉ោង3 10ម៉ោងហ្នឹងហេឡូអូខេចឹងឥឡូវយើងបានមកដល់ train station គេហើយហ្នឹងហើយហើយតិចទៀតយើងនឹងចេញទៅអយុធ្យានៅម៉ោង 3:20 នាទីអីនេះគឺសបុតរថភ្លើងដែលទៅអយុធ្យាហើយម្នាក់ត្រឹមតែ20បាតទេនិយាយទៅគឺថាម្នាក់តែ20បាតទេយើងជិះដល់អយុធ្យាតែម្ដងលើកទី1ដែលមកដល់ train station នេះក៏ដូចជាលើកទី1ដែលជិះរថភ្លើងប្រទេសថៃក៏ដូចជាលើកទី1ដែលទៅអយុធ្យាហ่ะមានអារម្មណ៍ថាភ័យអភ័យមែនតើហើយខាងនោះខាងក្នុងគឺរថភ្លើងភ្លើងតែម្ដងទីទៀតយើងនឹងសួរគេថាតើបងផ្លូវលេខ10គេប្រាប់ឲ្យទៅ platform លេខ10អូខេអ្នកនរគ្នាចឹងយើងឡើងមកដល់នេះហើយតែមើលទៅរថភ្លើងវាអត់ទាន់ចាប់ផ្ដើមបើកទេដោយសារតើដូចជាអត់សូវមានមនុស្សអញ្ចឹងខ្ញុំអត់បណ្ដត់ដែរអូខេអញ្ចឹងទីទៀតយើងនឹងឡើងទៅលើហ្នឹងហើយហើយយើងឡើងទៅរួយគួយរួយទៅហើយយើងរីឡែកផ្លែតដល់យុទ្ធចាស់យើងចាំជុំគ្នាទៀតប្រូតសាបរថไฟក្បួនបៃអយុធ្យាអូខេណាអរគុណអញ្ចឹងពេលនេះខ្ញុំមកដល់ថាម៉ៃយើងមានបញ្ហាទេវាលឺខឹកអញ្ចឹងហើយអាពេលហ្នឹងគឺខ្ញុំលើរថភ្លើងប្រហែលជា72ម៉ោងជាងតែគាត់ចង់ share experience ថាខ្ញុំជឿលើកដាសគេដាក់1ម៉ោងកន្លះដល់តែ2ម៉ោងជាងបានទៅដល់ហើយក្រៅពីហ្នឹងគឺទស្សនភាពតាមផ្លូវដែលយើងបានឃើញក៏ដូចជាពេលហ្នឹងខ្ញុំបានសាកញ៉ាំអាណែមហ្នឹងប៉ុន្តែវាជូជូវាអត់មែនជាណែមផ្អែមតែចង់និយាយថាណែមហ្នឹងមួយ20បាតហើយបាយតារាមួយ10បាតហើយសាច់ផ្សេងៗមួយក៏20បាតដែរអញ្ចឹងមួយបាតប្រហែលជាស្មើ130រៀលបាទហើយមូលហេតុដែលធ្វើឲ្យយើងនៅលើរថភ្លើងយូរជាងនេះហ្នឹងដោយសារតែអីពេលនៅក្នុងក្រុងរថភ្លើងហ្នឹងវារត់យូរទេហើយវាឈប់ច្រើន station មែនតើមកដល់ពេលចេញពីក្រុងមករហូតដល់ស្ថានីយ៍ចុងក្រោយស្ថានីយ៍រាំងស៊ីតហើយបានបុកល្បឿនលឿនរហូតដល់អយុធ្យាយកហ្មងហើយ train ហ្នឹង train ទៅឈៀងម៉ៃអញ្ចឹងគេទៅដល់ឈៀងម៉ៃតែគាត់ថាយើងចុះនៅអយុធ្យាដល់គឺថាដែលនេះគឺផ្លែ experience តាមដងជួប brand new បងអត់ដែលធ្វើមកអូខេណាស់ដល់គ្នាចឹងឥឡូវយើងមកដល់យុទ្ធសាហើយហើយខ្ញុំកំពុងចាំឡានតាក់ស៊ីដើម្បីទៅអូតែលដូចគ្នាហើយខ្ញុំឃើញថាទីនេះគឺមានកន្លែងគេដើរឆ្លងខាងនោះមានវត្តមួយមានសាលារៀនហើយ yes គាត់កំពុងតែឈឺអឺបាទយើងមកដល់ក្រុងអយុធ្យាបាទភាសាខ្មែរអយុធ្យានិងភាសាថៃអូខេពេលនេះយើងមកដល់អយុធ្យាយើងចេញមានយើងនឹងឡើងឡានតាក់ស៊ីរបស់យើងហើយអ្នកនរគ្នាប្រសិនមកដល់ហ្នឹងជីតុកតុកអីទៅមិនជីឡានតាក់ស៊ីដូចខ្ញុំទេខ្ញុំអត់ដឹងហ៎យើងទៅខ្ញុំនេះគាត់មិននិយាយថាតែ50បាតហ្នឹងទៅដល់កន្លែងហ៎ហើយខ្ញុំជីអានេះដល់80បាតខុសនឹង30បាតមួយរៀលអ្នកនរគ្នានិយាយម៉ែអូដឹងអញ្ចឹងជីតុកតុកបាត់អូខេឥឡូវខ្ញុំមកដល់ hostel ហើយខ្ញុំនៅហើយគឺឈ្មោះថា Stockholm Hostel បាទតែគឺថាយើងមើលថាយ៉ាងម៉េចយ៉ាងម៉ាដែរគឺគេដោះស្បែកជើងខាងក្រៅអ
โอเคนะครับคือจังឥឡូវខ្ញុំមកដល់ hostel ហើយបាទ hostel នោះគឺប៉ុនក្នុង Agoda ធំខ្លាំងមែនតើនេះម្ដងដល់ពេលមកម៉ែខ្ញុំនិយាយទៅខ្ញុំឃើញកន្លែងអង្គុយសម្រាប់ធ្វើការយល់អត់ចឹងទៅខ្ញុំគាត់ថាបាយខ្ញុំអាចទៅធ្វើការបានតែឥឡូវចាំជួយម៉ែអើយអត់យល់អត់យល់ខែ2តែអត់អីសំនឹងអ្វីដែលយើងកក់ដែរអ្នកនរគ្នាវាអត់ថ្លៃខ្លាំងផងហើយយប់2នាក់បាន10 36ដុល្លារជាងអត់អីម្នាក់មកយប់8 10ឯហ្នឹងហ្នឹងហើយអញ្ចឹង yes okay ឥឡូវយើងកេងសិនយើងសម្រាកសិនយើងដាក់ខ្នងសិនទីទៀតចាំយើងជួបគ្នានៅកន្លែងដាលេទៀត okay ឥឡូវតើយើងមកដល់ night market ហើយអ្នកនរគ្នាដើរប្រហែលជា10នាទីជាងពីកន្លែងដែលយើងគេងមកហ្នឹងហើយនេះគឺសភាព night market របស់គេបាទ Hello ចឹងអានេះ16បាតមកគាត់អឺដៃក្តាំងបំពងហើយលើហ្នឹងគឺស្ករណោតឆ្ងាញ់ពេលនេះដល់នេះចង់ឡើយយើងចង់ទៅតាមមើលមិញហើយដល់យើងមកញ៉ាំកន្លែងតាមទៅ street food មួយអត់ដឹងអាហារគាត់យកគេទេតែគេថាមានបកាពីរក្នុងហ្នឹងបាត់ទៀតមានបកាតែពីរទេពីរទេហើយបន្ទាប់មកនេះគឺតែគេខ្ញុំមិនដឹងដែរខ្ញីខ្ញីវ៉ាវ60បាតឈៀនឹងឆាយគេហ្នឹងយូសមុទ្រលៀសមុទ្រវ៉ាវง่ายๆอ่ะเพื่อนตกหน้าก่อนมีน้ำมีซูทั้งนั้นเก็บตังค์กลางแสนงั้นแม่งพี่จะมาได้เล่นในแบบพี่ว่าทำหน้าทำหน้าซีสปูดเลยจังงั้นเหมือนแต่มาโชว์ห้างโอเคจังเลยยังยำไอ้หายหายโอเคแน่นอนคือเรายังดาวแต่ปีเนี้ยเต้យើងដើរអូខេយើងមកដាប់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 អូខេអ្នកដើរនេះចឹងឥឡូវយើងត្រឡប់មកដល់កន្លែងគេយើងវិញហើយហើយបន្លែងក៏ហត់ដែរហាឥឡូវនេះខ្ញុំសុំទីសម្រាប់ធ្វើការខ្ញុំឈិនហើយយើងនឹងជួបគ្នានៅថ្ងៃស្អែក Yes អូខេអ្នកដើរនេះចឹងនេះគឺជាថ្ងៃទី2ដែលយើងនៅអយុធ្យាឥឡូវមករកជួលម៉ូតូតែអត់ឃើញមនុស្សនៅក្នុងហាងទេសួស្ដីครับพี่มีคนอยู่มั้ยสวัสดีครับมีคนอยู่มั้ยครับครับไม่มีเลยนะหรอHello យើងចូលតាមម៉ូតូហើយពេលដែលយើងចូលម៉ូតូហ្នឹងគឺគេតម្រូវឲ្យយើងត្រូវមានប៉ាសពតទុកប្រចាំហ្នឹងដល់មកបង់300បាតហើយគាត់នឹងទៅតាមអង្គឲ្យទៅតាមផងនេះขอบคุณครับYes, so now យើងញ៉ាំបាយពេលព្រឹកលីពេលថ្ងៃតែម្ដងអឺព្រោះអីយើងខកមកវារៀងល្មមដែរហើយឆឹងយើងបាយពេលព្រឹកលីពេលថ្ងៃតែម្ដងហើយនេះគឺត្រីមួយចានមួយក្បាលនេះគឺ400បាតហើយបាយសមួយចាន20បាតឥឡូវយើងញ៉ាំបាយហើយបានយើងទៅដើរលេងតទៀតហើយចង់នឹងថាដើរលេងនៅកន្លែងណាខ្ញុំនឹងប្រាប់អ្នកតាមខ្ញុំតាមក្រោយទៀតអូយមិនគេឲ្យ map មកមួយអឺ map ហ្នឹងគឺមានកន្លែងដើរលេងច្រើនយុទ្ធសាស្ត្រហ្នឹងដូចហ្នឹងណាមានតែម្ដុំហ្នឹងហើយគិនហ្នឹងគឺមានកន្លែងដើរលេងចិត្តគ្នាយើវាដូចអង្គរវត្តយើងនៅចង់និយាយថាវងតូចវងធំហ្នឹងនៅគិនហ្នឹងមានប្រាសាទមានវត្តច្រើនហ្នឹងយើងទៅយើងទៅ check it out វត្តใหญ่នេះគឺ20បាទកន្លងនេះពីស្បែក
គេជួតស្បែកជើងខ្ញុំស្រួលជើងសារគេសុំទិញតតែខ្ញុំអត់លក់តែគាត់ប្រាប់ទៀតថាពេលចូលពេលចូលកន្លែងចឹងចឹងអីគេថាថាថៃខ្ញុំយកលុយឯងអត់ទេតែជាប់គុកបំខ្លាញ់បន្លំចឹងអាចជាប់គុកតែដល់ជាប់គុកប្រហែលខែប្រហែលម៉ោងទេប្រហែលថ្ងៃទេហើយសបត់មានច្រើនកន្លែងកន្លែងខ្លះថាសបាតកន្លែងខ្លះហើយបាតអីចឹងមានតាមកន្លែងដែលយើងទៅហ្នឹងហើយអូខេឥឡូវយើងមកដល់វត្តមហាធាតុហើយបាទគឺហើយទៅទៅអ្នកនារីគ្នាចឹងឥឡូវខ្ញុំមកដល់ស្ពានមួយដែលអត់ដឹងឈ្មោះទេហើយចង់ដោះអាវក្រៅចេញហើយជាមួយនឹងកតាបស្ពីជាប់ចង្កេះហ្នឹងចេញសិនមើលតែឃើញកាទៀខាងមែនតែនគេថតទៅហើយនេះគឺសួនគេគឺមើលទៅគឺសัตว์ស្លាបសัตว์អីមានច្រើនហ្មងមើលទៅគួរឲ្យចង់មកវាជាសួនណាវាមិនមែនមានតែមនុស្សទេអ្នកនារីមានទាំងសត្វស្លាបមានទាំងសត្វកប្រកមានទាំងសត្វអីស្រុកខ្មែរយើងកម្រឃើញទស្សនវិជ្ជាចឹងខ្ញុំអត់ដែលឃើញតែនិយាយទៅនៅចិត្តប្រសាទនីមួយៗគឺគេដាក់កន្លែងផ្ញើកង់ចឹងហ្មងហើយយើងដាក់កង់ហើយយើងដាក់ចង្វាក់ទៅហើយយើងធាក់តទៅទៅគេថាមកយកឆាមកជួលម៉ូតូហ្នឹងហើយមកជួលម៉ូតូឯងជិះតុកតុកទៅហើយដើរឲ្យចុយមកឲ្យប្រោដែរអត់ទេចាំងជិះកង់ល្អជាងជិះកង់ទៅមកទេមកជិះកង់ទីអីទេជួលតុកតុកទៅព្រោះវានៅក្បែរក្បែរគ្នាដែរយើងមើលឃើញដល់ទេយើងឈប់ធ្វើមកកន្លែងណាដែលចំចំណុចកណ្ដាលហើយយើងដើរឲ្យជុំវិញហ្នឹងទៅហ្នឹងតោះពីយើងដើរអស់ចិត្តមួយម៉ោងហើយគឺយើងធ្វើដំណើរទៅរកអ្វីគឺរកបន្ទប់ទឹកនៅកន្លែងដើម្បីទិញភេសជ្ជៈផឹកតែម្ដងហត់ណាស់ហត់ណាស់ទៅអាអូច្រឡោះកាន់ឆ្វេងច្រឡោះកាន់ស្ដាអូខេណារ៉ាភីចឹងឥឡូវយើងបានមកដល់វត្តអរ័យនេះទឹកឈ្មោះបាត់ទេបាទយើងបានមកដល់វត្តលោកកយ៉ាសុខាអើយអត់ដឹងវត្តឈ្មោះអីមកតាមម៉ែប្រុសឲ្យអត់បានមើលឈ្មោះអញ្ចឹងនៅហ្នឹងគឺមានព្រះពុទ្ធបដិមាដែលត្រង់ខ្ទមនៅទីនេះបាទឃុំតែម្ដងបាទឃើញហើយហើយមានតែប៉ុណ្្នឹងទេអត់មានអីទេនៅខាងក្រោយឥឡូវយើងណាទៅខាងក្រោយមើលទៀតដែលខុនដូខាងក្រោយមានអីឲ្យយើងមើលអញ្ចឹងថ្ងៃហ្នឹងគឺចិត្តអស់1000បាតអីបាយថ្ងៃបាយប្រាប់ជាងអស់500បាតតបមកយើងទិញសំបុត្រ ticket អស់120បាតជួលនេះអស់3អស់3បាតទៀតអញ្ចឹងជាលក្ខណៈថាវាមិនច្រើនទេព្រោះវាជា low budget trip ធៀបចាយតិចហើយសบายច្រើនអញ្ចឹងនៅខាងក្រោយនេះគឺអត់មានអីទេគឺទលីលំងតែម្ដងចឹងយើងនឹងទៅ destination មួយទៀតមួយទៀតមួយទៀតអូខេអ្នកនារីឥឡូវយើងចូលមកដល់ក្នុងប្រាសាទនេះហៅថាវត្តឆៃវត្តឆៃឋានារម្ម maybe like that ហ្នឹងហើយយើងឃើញថានៅខាងក្រោយខ្នងហ្នឹងគឺមានប្រាង្គប្រាសាទហើយកន្លែងនេះស្ទែងសម្បត្តិធម្មពីជនយុបថៃគឺ50បាតបាទអូខេមេឃរៀងក្តៅបន្តិចបាទតែនេះគឺវត្តឆៃវត្តថារារម្មអីហ្នឹងផ្លេចបាត់អីអ្នកនរគ្នាតែគឺថាគ្រប់កន្លែងហ្មងនៅក្នុងអយុធ្យាគឺពីច្រើនសង់ឡើងដោយដីឥដ្ឋតែម្ដងThank you.
โอเคឥឡូវហ្នឹងខ្ញុំមកដល់វត្តយាយឆៃយ៉ាំមង្គលបាទវត្តធំហ្នឹងគឺមានប្រាសាទមួយធំនៅខាងក្រោយហ្នឹងវត្តធំជ័យយ៉ាំមង្គលប្រហែលជាអញ្ចឹងហ្នឹងហើយយើងដើរមកក្រោយសិនព្រោះយើងអត់ទាន់ដើរទៅមុខទេចឹងទីទៀតយើងនឹងឡើងទៅវិហារធំវត្តធំនោះបាទប្រាសាទនេះណាស់ឃើញបាយនៅមានមិនមើលហើយនឹងវាកងបលឺអញ្ចឹងទៅមើលអត់សូវច្បាស់ទេអញ្ចឹងឥឡូវយើងមកខាងក្រោយនេះសិនហើយយើងដើរទៅមុខនោះវត្តមួយជុំហើយយើងទៅតទៀត Yes ហើយនៅពេលនេះធេរៈវារីមម៉ោង4ឥឡូវហើយបាទពេលចឹងខាងក្នុងនេះគឺមានរូបសំណាក់របស់វីរៈបរោះរបស់គេហើយយើងអត់ដឹងទេថាជាវីរៈបរោះរូបណាដោយសារតែអត់បានរៀនឬក៏រៀនហើយផ្លេចចឹងយីមួយពេលមុននឹងចូលមកដល់ក្នុងហ្នឹងមិញខ្ញុំទៅទិញសបុតទៅសបុតចូលក្នុងហ្នឹងមកដាក់20បាតវត្តใหญ่ណាវត្តធំហ្នឹងតែពេលទិញទៅនេះក៏បាត់2គុណครับបើថៃសួរចាំជិះថៃណាអត់ទេអូជិះជាសបុតតែបើថាមិនមែនគុណថៃទេម្នាក់20បាតតែបើសិនជន់ជិះថៃมันចូល free តែម្ដងអូខេចឹងឥឡូវយើងកំពុងតដើរឡើងទៅលើហើយអូខេចឹងនៅខាងក្នុងនេះគឺមានរូបសំណាក់ព្រះពុទ្ធ8អង្គហើយយើងមើលឃើញហើយហើយខាងក្នុងនេះគឺគេនាំគេតលាក់កាក់គេចោះទៅក្រោមហើយនឹងខ្ញុំនឹងបោះកាក់25សតាំងហើយជាមួយនឹងកាក់ម៉ាសេនដុល្លារចូលទៅក្នុងហ្នឹងហើយសុំផងបួងសួងឲ្យមានសេចក្តីសុខសេចក្តីចម្រើនសុខសុវត្ថិភាពទៅវិញអូខេអញ្ចឹងឥឡូវហ្នឹងគឺយើងកំពុងតែដើរទៅពីមុខហើយវត្តใหญ่នេះហើយនៅជុំវិញវត្តใหญ่ហ្នឹងគឺមានសំណាក់ពុទ្ធដំណើរច្រើនអង្គមែនតើនៅក្នុង vlog នេះវាប្រហែលជាដូចជាអត់មានរឿងអីដែលក៏ផ្លែងអត់មានរឿងអីតែល្អប៉ុន្តែខ្ញុំព្យាយាមចែកម្លែកក៏ដូចជាណែនាំនៅកន្លែងដែរខ្ញុំមកដើរលេងក៏ដូចជាបទពិសោធន៍ដែលធ្លាប់មកយើងត្រូវប្រុងប្រយ័ត្នឲ្យគេខ្លះហ្នឹងហើយចឹងសង្ឃឹមថាអ្នកទាំងគ្នាពេលមើល vlog ហ្នឹងហើយបើសិនចង់មកអយុធ្យាអីអាចមកអាចមើល vlog ហ្នឹងហើយអាចដឹងថាអូខេជីរថភ្លើងអស់តែ20បាតទេតែរៀងក្តៅឈប់រៀងច្រើន2ម៉ោងមិនចេញក្រុងថេបមកហើយចេញពីហួរលភមហួរឡាំផុងតែបើសិនជីរថទូអស់80បាតហើយ1ម៉ោងកន្លះឈប់នៅមកឈិតចេញពីមកឈិតមកអយុធ្យាហ្នឹងតែម្ដងហើយខ្ញុំគេងពីយប់38ដុល្លារ40ដុល្លារហ្នឹងហើយហើយខ្ញុំដើរលេងកន្លែងណាកន្លែងណាអញ្ចឹងហើយសង្ឃឹមថាអ្នកនរគ្នាមកទៅដើម្បីមើលហើយដល់ពេលចង់មកអាចដឹងពីខ្លះខ្លះហើយចង់និយាយថា vlog នេះគឺអត់មាន sponsor ដែរណាគេទេគឺលុយខ្លួនឯងសុទ្ធតែម្ដងបាទដែលលេងកន្លែងខ្លះនៅក្នុងអយុធ្យាហើយហើយយើងបានទៅវត្តយាយឆៃមង្គលមកមានកន្លែងច្រើនមែនតើណាបានឃើញអូច្រើនតែខ្ញុំភាពអត់ខ្ញុំអត់សូវចាំឈ្មោះទេហើយ yeah looking like មានអារម្មណ៍ថាវារៀង fun ដែរហើយយើងដើរយើងជិះម៉ូតូផងដើរផងមកល្ងាចមកថ្ងៃដល់ល្ងាចហើយចឹងយើងក៏ហត់ដែរចឹងទៀតខ្ញុំនឹងទៅឲ្យញ៉ាំហើយខ្ញុំសម្រាប់ចិត្តថាបិទ vlog ហ្នឹងនឹងតែម្ដងដោយសារតែគាត់ថាស្អែកត្រូវបញ្ញាប់ទៅវិញចឹងក៏អត់មានពេលថត vlog ដែរហើយយ៉ាអរគុណអ្នកនរគ្នាមែនតើតាមដានទស្សនា vlog បើសិនជាចង់មកមានចម្ងល់អីទាក់ទងពីបទពិសោធន៍របស់ខ្ញុំមកអយុធ្យាអាច comment សួរខ្ញុំនៅខាងក្រោមបានខ្ញុំបើខ្ញុំឃើញខ្ញុំនឹងរីនឹងឆ្លើយតបតែម្ដងចង់មកលេងអីហ្នឹងហើយអាចគិតមើលទៅមកបាងកកអីចាំជិះរថភ្លើងពីបាងកកមកអយុធ្យាមកហ្នឹងហើយឬក៏ជិះរថទូឡានក្រក់ឡានវ៉ែនគេហ្នឹងហើយឡានវ៉ែនហ្នឹងហើយបើសិនជាចិត្តវីដេអូបបមិនលេងមួយហ្នឹង
chuỗi like phong hay chuỗi share từ khang khéo cái đồng ở chợ tới còn lâu dương mình sơn mặt phẹt dương này đại dương trong ra đây chỉ mùi cái màu nắng ấy chẳng hạn là ngày rồi gọi trong ra đây mùi kia này không phải dột xa dân ấy dân mà nắng bán mention phụ gọi mà tới còn lâu gọi mình chăm đạo làm trong mà lấy chẳng á yes ở con chợ hay mà sân trong mà video ta thấy cũng thích click hàng này phong hay bây giờ nhóm cũng thích subscribe phong này phong ở con chợ bye see you in the next vlog.